អូបាទបាទបាទអីទេ អូយខ្ញុំសូមសរសើរ បាទបាទបាទ បាទសង្ឃុ បាទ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  បណ្ណាបណ្ណីចា ជាង1000នាក់ ចា ដំបូងដល់300នាក់ជាង ឥឡូវដល់ជាង1000 ចា បាទ3ឃុំមកលើវាឃុំដែលច្រើនជាងគេវាឃុំបន្លាយ ចា ហើយមានសម្រោង ហើយប្រជាពលរដ្ឋយើងយល់អំពីពាក្យសង្គ្រោះជាតិទេ អឺឥឡូវយើងមានការប្រែប្រួលហើយគេមានការជឿចិត្តពីមុនគឺមានតែខ្ញុំម្នាក់ទេពីរនាក់ខ្ញុំដើរឃោសនាការសម័យគណៈបកសំរងស៊ីហ្នឹងខ្ញុំដើរឃោសនាម្នាក់ឯងហើយនៅនេះគេជារៀបបាក់ស្មារតីខ្លាចឥឡូវគឺថាយើងមានម្នាក់ដែលរឹងអញ្ចឹងទៅចេះតែតមកតាមគ្នា គាត់អូខ្ញុំឈ្មោះមូសុខួរហើយ អឺបាទខ្ញុំដឹងដែរបាទលោកឯកឧត្តមមកណាងខេត្តមកសិលមិញដែរ អូអញ្ចឹងហ៎ បាទជួយទៅខ្ញុំអត់ដឹង អូ បាទ ចា តែខ្ញុំនៅក្រុមអស់នេះ ឃើញហើយពេលសិននេះខ្ញុំទៅប៉ុណ្្នឹងងាយតិចខ្ញុំថាចាំត្រឡប់វិញចាំខ្ញុំមកជាសួរ នេះ ចា ដល់ហើយដល់ពេលគាត់បប្រាប់ចឹងខ្ញុំវាអឺខ្ញុំវាអើវឹងមកហើយតែជួយធ្លាប់តែមកមើលថាគួរមិនជឿគួរមិនដឹងទៀត មើលមើលតំបន់ ដល់លោកសំណាងឲ្យហ្នឹងគាត់ប្រាប់មកបានថាអូចឹងគាត់ជួយណយនេះក៏ប្រធានខាងហ្នឹង ចា របាយការណ៍ថាខាងអ្នកដែលផលប៉ះពាល់រាជធានី ចា គេធ្វើរបាយការណ៍មកសាលាឃុំថាប៉ះដី12000ដល់13000ហិកតា នៅថ្មបាំងហ្នឹងគាត់តស៊ូ បាទបាទបាទ របៀបហ្នឹងហើយបងប្អូនគាត់តឈឺចាប់បានគាត់ដឹងថាអូត្រូវសង្គ្រោះជាតិ ហ្នឹងហើយបើមិនសង្គ្រោះជាតិទេ មើលពីនោះមកក្មេងមើល មកចាស់ ក្មេងណា ជាងហើយ អរគុណច្រើនណាអរគុណច្រើនណាបងទាំងអស់គ្នាបងខ្ញុំឈ្មោះមូសុខួរ មូសុខួរសិលមិញដឹងដែរ អម សម្រាប់ផ្លាកតទៀត បាទសម្រាប់ផ្លាកដៃលើនោះមិនយើងការជ័យ ដៃលើការជ័យ ចា យើងសិនកម្មជនយើងច្រើនណា ចា ពេញមកឥឡូវពេញមក អូ ពេញពីអស់ សាធុលូអញ្ចឹងហើយបាននិយាយថាសង្គ្រោះជាតិ បាទបាទ ចា វិញមានប្រាប់ដែរតែប្រាប់ថាអ្នកស្រីមក ចា នឹងហើយលើ ខ្ញុំដំបូងឡើងនៅកាន់ការងារប៉ុស្តិ៍សុខភាពហើយខ្ញុំធ្វើការសុខសុខដូចថាខ្ញុំចូលចិត្ត ការជ័យច្រើនណាស់ ចូលចិត្តថាខ្ញុំ ទៅទៅសប្បាយចិត្តប៉ុណ្ណាសុទ្ធគ្នាយើងអស់ សិក្ខាសាលានៅភ្នំពេញគឺស្រាប់ថាលោកឆនទៅគេដកឆនហើយឆនហើយមានគណៈបក្សសង្គ្រោះជាតិខ្ញុំគាត់មកអានមនុស្សតាមសំស៊ីហេបើដកមែនទៅមែនតែមើល ចេះបាទមីងមីងគាត់ថាលូលូដល់ក្លៀក ហើយអញ្ចឹងបានដកបានដកគាត់ដកពីតំណែងជាប្រធានទេប៉ុន្តែខ្ញុំនៅកាន់ការងារបច្ចេកទេសគឺរូបវិញចាញ់ទៅស្កប់លើខ្ញុំជួយទូទៅប៉ុន្តែអន់ចិត្តឈប់អន់ចិត្តដល់ចេញនោះស៊ី សង្គ្រោះជាតិ បាទបាទ ដល់ហើយផ្ដល់យុត្តិធម៌ បាទបាទ ជូនជាតិទាំងមូល បាទបាទ បើអ្នកឯងនៅបាក់ណាអត់បញ្ហា ហ្នឹង ណាជាតិនេះខ្មែរតែមួយ បាទបាទ នេះហើយធ្វើនេះគឺជាការរើសអើងនយោបាយ បាទ ណាចា ខ្ញុំនិយាយខ្ញុំខំប្រឹងខ្ញុំកុំប្រឹងជួយអង្គការខែ អូ ហើយខ្ញុំធ្វើជំងឺលេខ1ខេត្តកោះកុងអូ ចេះដឹងច្រើនណាស់ បាទបាទខ្ញុំរៀននៅវិទ្យាល័យទូមក ចាប់ អូ គាត់រៀននៅពេញណាគាត់រៀនចាយណាទីចប់គាត់ ចា ម៉ែខំចូលខ្ញុំវិចវិចត្រឡប់ទៅវិញ អូចាចាពូសូថាពូជាអ្នកបង្កើតកូនទី2របស់ពូផងណាបង្កើតដល់តដៃខ្លួនឯងកុនពេក បាទបាទកុនមានជំនួយកាយ ខ្ញុំសូមថ្លែងអំណរគុណបងប្អូនល្អគ្នា បាទបាទបាទ កោតសរសើរណាស់តែឆ្ងាយណាស់ឲ្យបងផលក្រុមរបស់បងផលក្រុមការងារហ្នឹងល្អណាស់ តាម VOA ឥឡូវបានឃើញផ្ទាល់សប្បាយចិត្ត ឃើញផ្ទាល់មេមកសិលមិញអត់ដឹង លោកធានហ្នឹង ប្រាប់ដែរ ឃើញដូចឈ្មោះនឹងឃើញតាមទូទស្សន៍ទេឥឡូវឃើញអ្នកដឹកនាំល្អល្អយ៉ាងកំណត់ថាខ្ញុំមកដាក់ខ្ញុំសម្រាប់ខ្ញុំមានកម្លាំងខ្លាំងឡើងខ្លាំងឡើង ចា ខ្ញុំឈ្នះមក ទាំងអស់គ្នា ជ័យជ័យចាំស្រីបាទ